តបងប្អូនថ្ងៃនេះមកធ្វើញ៉ាំមីគ្រឿងសមុទ្រនេះញ៉ាំជាមួយខ្ញុំទាំងអស់គ្នានិយាយទៅខានញ៉ាំញ៉ាំមីនឹងដូចជារៀងយូរដែរហើយនេះគឺជាគ្រឿងក្រូវដែលយើងត្រៀមសម្រាប់ធ្វើហ្នឹងណាហើយមីគឺខ្ញុំប្រើមីម៉ាម៉ាយើងយកវាមកស្រោះឲ្យហើយណាមឹកបង្គាហើយនឹងសាច់ជ្រូកចិញ្ច្រាំអីហ្នឹងគឺខ្ញុំស្រោះវាបានឆ្អិនល្អហើយចំពោះបន្លែមានដូចជាស្ពៃក្តោបកញ្ឆែតតកួនខ្ទឹមក្រហមមានម្ទេសហើយនឹងក្រូចឆ្មាឥឡូវនេះខ្ញុំចាប់ផ្ដើមមកលាយគ្រឿងសម្រាប់ធ្វើទឹកត្រីញ៉ាំណាខ្ញុំដាក់ទឹកត្រីស្ករប៊ីចេងបន្តិចហើយខ្ញុំប្រើគ្រឿងមីនេះមួយកញ្ចប់ដែរបន្ទាប់មកខ្ញុំដាក់ម្ទេសខ្ទឹមក្រហមហើយនឹងទឹកក្រូចឆ្មាចូលទៅហើយយើងកូរច្របល់គ្រឿងទាំងអស់ហ្នឹងឲ្យវារលាយសព្វចូលជាតិគ្នាល្អសិនណាចំពោះរសជាតិហ្នឹងគឺខ្ញុំដាក់វារៀងជូរផ្អែមព្រោះអីយើងយកតែញ៉ាំជាមួយនឹងមីហ្នឹងវាមានរសជាតិប្រៃស្រាប់ហើយបងប្អូនបន្ទាប់មកយើងដាក់មឹកបង្គាហើយនឹងសាច់ជ្រូកចិញ្ច្រាំនឹងចូលទៅយើងច្របល់ឲ្យវាចូលជាតិគ្នាសព្វល្អសិនបន្ទាប់មកខ្ញុំដាក់ស្ពៃក្តោបកញ្ឆែតតកួនហើយនឹងមីនឹងចូលទៅចំពោះបន្លែហ្នឹងក៏យើងស្រោះវាបានរួចរាល់ដែរបងប្អូនហើយយើងច្របល់វាឲ្យចូលជាតិគ្នាឲ្យសព្វល្អម្ដងទៀតជាចុងក្រោយខ្ញុំដាក់ជីវ៉ាន់ស៊ុយចូលទៅគឺថារួចរាល់ជាការស្រេចហើយបងប្អូនហើយមីញ៉ាំថ្ងៃនេះហាដូចជាចង់រីកបន្តិចទេបងប្អូនអើយព្រោះអីមានការរវល់ថតនឹងជាខ្លាំងយើងថតយូរពេកអញ្ចឹងណាឥឡូវនេះមីញ៉ាំគ្រឿងសមុទ្ររបស់នេះខ្ញុំបានរួចរាល់មែនតើណាបងប្អូនកុំឲ្យខាតពេលយូរតោះមកញ៉ាំជាមួយខ្ញុំទាំងអស់គ្នារសជាតិវិញគឺថាញ៉ាំទៅរៀងប្រៃបន្តិចដែរបងប្អូននៅព្រោះអីពេលដែលធ្វើនឹងភ្លក់ទឹកត្រីញ៉ាំហ្នឹងទៅល្មមហើយប៉ុន្តែដល់ពេលយើងយកមកញ៉ាំជាមួយនឹងមីទៅវាចេញជារៀងប្រៃតិចអញ្ចឹងណាដោយសារតែមីវាមានរសជាតិប្រៃស្រាប់ប៉ុន្តែអាចញ៉ាំបានបងប្អូនវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនចូលចិត្តវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ follow page នាងខ្ញុំម្នាក់មួយផងដើម្បីទទួលបានមុខម្ហូបថ្មីនិងប្លែកៗជារៀងរាល់ថ្ងៃអរគុណច្រើនបងប្អូនទាំងអស់គ្នាជួបជាមួយនាងខ្ញុំនៅវីដេអូក្រោយៗទៀត